កំពុងសមត្ថកិច្ចទាំងកម្ពុជាថៃបារអរុករកជន់រងគ្រោះនៅក្នុងហេតុការណ៍ឆេះកាស៊ីណូបារមខ្លាចបាក់រលំអគារហើយប្រតិបត្តិការនឹងបន្តនៅថ្ងៃស្អែកទៀត នៅវេលាម៉ោងប្រមាណ7យប់ថ្ងៃទី29ខែធ្នូឆ្នាំ2022ទាំងកម្លាំងស្ម័ត្រិកកម្ពុជានិងស្ម័ត្រិកថៃបានសម្រេចផ្អាកសកម្មភាពរករកសាកសពជនរងគ្រោះនៅក្នុងហេតុការឆេះកាស៊ីណូជាបណ្ដោះអាសន្នដោយបានរំខានខ្លាយរលំបាក់អាកាសនិងមួយយ៉ាងទៀតស្ថានភាពងងឹតក្នុងការស្វែងជ្រាវពិបាកដល់អ្នករករកលោកអ៊ុំរិទ្ធរ័យអភិបាលខេត្តបនទីមានជ័យបានថ្លែងប្រាប់សារព័ត៌មាន Fresh News នៅថ្ងៃនេះថានៅពេលនេះកំពុង អរុករងទាំងកម្ពុជានិងថៃបានសម្រេចចិត្តភាសាកម្មភិបណ្ដោះអាសន្នសិនដោយស្ថានភាពយុបងងឹតនិងបរំពីសេរីភាពខ្លាចក្រែងអគីបៈរលំជាយថាហេតុដែលត្រូវបានអគីភ័យវាយប្រហារប៉ុន្មានម៉ោងយ៉ាងធ្ងន់ធ្ងរម្យ៉ាងទៀតកងកម្លាំងប្រតិបត្តិការអស់កម្លាំងផងដែរបើតាមលោកអភិបាលខេត្តប្រតិបត្តិការបន្តនិងធ្វើឡើងនៅព្រឹកថ្ងៃសាយបន្តទៀតសូមជម្រាបដែរថារបាយការណ៍ក្រមសង្គ្រោះកើតត្រឹមម៉ោង7យប់ថ្ងៃទី29ខែធ្នូឆ្នាំ2022នេះបានឥឡឹងថាអ្នកស្លាប់នៅក្នុងហេតុការណ៍ ឆែកកាស៊ីណូនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបានកើនឡើងជិត20%ក្នុងរងរបួសជិត100%របៃការដដាលបានបញ្ជាក់ទៀតថាក្នុងចំណោមជនរងគ្រោះដែលស្លាប់ក្នុងរងរបួសមានទាំងជនជាតិខ្មែរនិងជនបរទេសនៅក្នុងនោះជនរងគ្រោះខ្លះស្លាប់នៅក្នុងបន្ទប់ហើយជនរងគ្រោះខ្លះទៀតស្លាប់នៅផ្លូវដาร์និងចម្ដាតំណងពួកគេកំពុងតែជំលឿនខ្លួនចាញ់ពីអគីភ័យតែរົດមិនរួចដោយសារភ្លើងឆេះខ្លាំងនិងមានផ្សែងខ្លាំងគមូលខ្មាញ់សេចក្តីរាយការណ៍បានបញ្ التح មទៀតថាជនរងគ្រោះដែលនៅមានជីវិតខ្លះត្រូវ ជូនទៅសង្រោះនៅប្រទេសថៃក្លះទៀតបិញ្ជូនទៅសង្រោះនៅមន្ទីរពេទ្យក្បែរកន្លែងកើតហេតុនៅក្នុងប្រទេសកម្ពុជា អាកាស៊ីណូខាងលើមានបុគ្គលិកបម្រើការងារទាំងប្រុសស្រីប្រមាណ400នាក់ប៉ុន្តែការខូចខាតយ៉ាងណានោះมันអាចវាតម្លាយបាននៅឡើយទេអាកាស៊ីភីនេះបានកើតឡើងតាំងពីម៉ោង11:30នាទីយប់ថ្ងៃទី28ខែធ្នូឆ្នាំ2022ខណៈមូលហេតុត្រូវបានកេរៀកការដំងថាឆ្លងចរន្តអគ្គិសនីនៅទីតាំងហ្គេមជាន់ក្រោមហើយបានរះដាលតែម្ដងទីតាំងឆេះនោះមានពីអាកាដោយក្នុងអាកាចាប់ដ ाम ដំងឆេងពីអាកា Diamond និងរះដាលទៅកាន់អាកា Poi Park Resort ប្រតិបត្តិការនៅកន្លែង ខេតខេតធ្វើឡើងដោយកម្លាំងរបស់គណៈកម្មការជាតិគ្រប់គ្រងគ្រោះថ្នាក់សហការជាមួយនឹងប្រតិបត្តិការរករកក្នុងសង្គ្រោះ711និងកងពលតូចលេខ70កម្លាំងអាជ្ញាធរខេតមាននគរបាលអាវុធហត្ថនិងយោធាប្រមទាំងមានការចូលរួមពីកងកម្លាំងសម្ន្តជិករបស់ថៃផងដែរ